មាននាឡិកាពីរគ្រឿងដែល void collector ភាគច្រើនខ្លះស្រែកថាចេះមានលុយតែញ៉ាត់បានទៀតហើយនៅក្នុងនាឡិកាពីរគ្រឿងដែលខ្ញុំបង្ហាញហ្នឹងមានមួយគ្រឿងជាប្រភេទនាឡិកា skeleton ដែលខ្ញុំខ្លួនឯងថាជាប្រភេទនាឡិកា skeleton ដែលស្អាតជាងគេក្នុងចំណោមម៉ាកនាឡិកាទាំងអស់ដែលខ្ញុំធ្លាប់ឃើញខ្ញុំនេះគឺ Mark 8 Moser អ្នកនរគ្នាធ្លាប់ឃើញនៅក្នុងវីដេអូចាស់របស់ខ្ញុំហើយមួយនេះតាំងពីខ្ញុំឃើញនាឡិកា skeleton មកខ្ញុំចាប់ទុកថានេះស្អាតជាងគេព្រោះភាព skeleton របស់វាមិនមែនធ្វើបន្លំឲ្យឃើញតែប្រហោងបន្តិចទេគឺវាធ្វើចេញមកសឹងតែថាឆ្វង់ស្អាតហ្មងបើសិនជាយើងនិយាយឲ្យស្រួលស្ដាប់ទៅមានអារម្មណ៍ថាដូចនាឡិកាកូនក្មេងអានាឡិកាជ័រដែលវាធ្វើមកមានពណ៌មានអីមកល្អឥតខ្ចោះហ្មងអញ្ចឹងខ្ញុំចង់ដោះស្រោមដៃឲ្យមើលចេះឥឡូវសាកមើលឃើញដៃខ្ញុំនៅពីក្រោយហ្នឹងហើយចឹងមកខ្ញុំនិយាយថានាឡិកា Tourbillon មួយចំនួនក៏អត់ស្អាតដល់នេះដែរមិនមែនតែថាខ្ញុំកាន់អានឹងនឹងដៃហើយខ្ញុំនិយាយថាវាស្អាតអីមិនមែនទេវាស្អាតមែនតាំងពីខ្ញុំឃើញនាឡិកា Tourbillon ហ្នឹងមកអាហ្នឹងគឺពិសេសហ្មងវាមើលធ្លុះឃើញស្អាតហ្មងវាមើលមកដាច់ឆ្វង់យកហ្មងហើយកម្លាំងថាមពលអាហ្នឹង72ម៉ោងម៉ាស៊ីនអូតូម៉ាទិកហើយមួយទៀតឥឡូវមកមើលកន្លែងនេះវិញនាឡិកាហ្នឹង limited edition មានតែ100គ្រឿងឯនៅលើពិភពលោកអានេះជាគ្រឿងទី4ដែលខ្ញុំបានកាន់តដៃនាឡិកានោះអូតូម៉ាទិកអញ្ចឹងប៉ោលរបស់វាក៏ skeleton ដែរប៉ោលនាឡិកាហ្នឹងគឺធ្វើមកទលាយខាងក្នុងដូចគ្នាដើម្បីអីអត់គេអត់ចង់ឲ្យប៉ោលហ្នឹងបាំងភាពស្អាតរបស់ម៉ាស៊ីនខាងក្នុងនាឡិកាទេទើបគេចោះវាឲ្យចេញជា skeleton អញ្ចឹងឡើងមកមួយនេះមួយឥឡូវមកមើលអាមួយនេះម្ដងអានៅជាប់ខ្ញុំនេះ5គ្រឿងហើយដែលបានកាន់ហើយពួកអានេះវិញមួយគ្រឿងខ្ញុំចាំចង់2ឆ្នាំ8 Moser Wanta Black Tourbillon តួមាសអាហ្នឹងនិយាយស្រួលស្ដាប់មិនបាច់បកស្រាយពីវាទេឥឡូវដាក់លើដៃមើលសាមើលបើមិនស្អាតទៀតមិនដឹងនិយាយថាម៉េចទេអាហ្នឹងបើសិនជាយើងអត់ចង់គេដឹងថាយើងពាក់នាឡិកាម៉ាកអីហើយយើងអត់ចង់និយាយថាមានអីលើដៃដែលស្មុកស្មាញញ៉ៃមានរូបអីច្រើនណាដាក់ Wanta Black នេះទៅអត់ខុសទេស្អាតឆ្វង់ហ្មងហើយបើសិនមកមើលការប៉ូលីខ្សែវាចេញមកវា clean ហ្មងវា clear ស្អាតវាដាច់មកម៉ត់ល្អហ្មងវាអត់មានកពីកពកអីញ៉ៃហើយជឿខ្ញុំនាឡិកាប្រភេទខ្សែ bracelet ប្រភេទខ្សែដៃទាំងអស់ពាក់ស្រួលធំពួកប្រភេទ streamliner នេះហើយអានេះ collection នេះគេហៅថា streamliner ខ្មៅឆ្វង់ហ្មងមុខរបស់វា